ពុទ្ធបរិស័ទដែលរស់នៅសហរដ្ឋអាមេរិកចំណោះជើងវ៉នខ្មែរសែនភិនរដ្ឋហ្វ្លរីដាបានចូលរួមបុណ្យជាមួយនឹងព្រះធម្មាលង្ការមុនីច័ន្ទសុជុនសម្រាប់ទ្រទ្រង់វិស័យកសាងនានាក្នុងវ៉ន លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ11រោចខែជេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី6ខែមិថុនាឆ្នាំ2026នៅក្នុងថ្ងៃនេះដោយសទ្ធាជ្រះថ្លាពុទ្ធបរិស័ទនៅក្នុងក្រុងសិរីសាផ័នខេត្តបន្ទាយមានជ័យបានចូលរួមបុណ្យនិងថ្វាយបង្គំពុទ្ធស្ថានក្នុងវត្តប្រាសាទស្រះកណាខ្ចាស់ដោយឡែកពុទ្ធបរិស័ទដែលរស់នៅសហរដ្ឋអាមេរិកចំណោះជើងវ៉នខ្មែរសែនភិនរដ្ឋហ្វ្លរីដា បានចូលរួមបុណ្យជាមួយនឹងព្រះធម្មាលង្ការមុនីច័ន្ទសុជុនសម្រាប់ទ្រទ្រង់វិស័យកសាងនានាក្នុងវត្តជាពិសេសគឺចំណតរយន្តថ្មីដែលមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រី ក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដីមួយការេមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ល้านតម្លៃ25000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយ សុខខោពញ្ញសាអុជាយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ